ប្រទះឃើញគ្រាប់មានច្រើនគ្រាប់កប់ក្នុងចំការដំឡូងមីក្រោយត្រាក់ទើបជួរាស់ដីសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារគ្រាប់មាននិងគ្រាប់ផ្ទុះជាច្រើនប្រភេទត្រូវបានប្រជាកសិករប្រទះឃើញកប់ក្នុងដីចំការដំឡូងមីក្រោយមានត្រាក់ទើបជួរាស់ដីតែសំណាងល្អមិនមានគ្រោះថ្នាក់ការរកឃើញគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះនេះក្រោយមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីហេតុការណ៍ដោតក់ស្លុតទុះគ្រាប់ B41 សម្លាប់មនុស្សចំនួន4នាក់នៅខេត្តមណ្ឌលគិរីកាលពីថ្ងៃទី20ខែមេសាឆ្នាំ2024លោកកាន់ពេញអធិការនគរបាលក្រុងសែនមនោរម្យបានឲ្យដឹងថានៅវេលាម៉ោង 8:40 នាទីព្រឹកថ្ងៃទី23ខែមេសាឆ្នាំ2024សមត្ថកិច្ចមូលដ្ឋានបានសហការជាមួយក្រុមការងារស៊ីម៉ាក់ដឹកនាំដោយលោកស៊ុនសុខុនប្រធានក្រុម BAC កងឯកភាពកម្ចាត់មីនទី5បានចុះទៅទីតាំងគ្រាប់ដែលសេសសល់ពីសម័យសង្គ្រាមនៅចំណុចចំការប្រជាពលរដ្ឋស្ថិតនៅភូមិស្វាយជេកសង្កាត់សុខដុមក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីលោកអធិការបន្តថាគ្រាប់ទាំងនោះរួមមាន1មានតោន TMN 46ចំនួន4គ្រាប់2គ្រាប់12ក្បៀសចំនួន4កេះ3គ្រាប់ DK 82ចំនួន5គ្រាប់4គ្រាប់កំភ្លើងយន្តចំនួន3កេះគ្រាប់ទាំងនេះក្រុមការងារស៊ីម៉ាក់នឹងបន្តធ្វើការតាមជំនាញពួកគាត់យកទៅកំទេចចោលសូមរំលឹកថាថ្មីៗកន្លងទៅមានករណីផ្ទុះគ្រាប់បណ្ដាលឲ្យគ្រោះថ្នាក់បាត់បង់ជីវិតប្រជាពលរដ្ឋជនជាតិដើមភ្នងចំនួន4នាក់និងរងរបួសស្រាលចំនួន2នាក់ជម្រាបសួរសាលារៀនរិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនរិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមរយៈលេខទូរស័ព្ទ07438439និង07483439សូមអរគុណសាលា Grand View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក